សូមជម្រាបសួរនិងសួស្តីប្រិមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សាទៀតហើយហើយថ្ងៃនេះខ្ញុំនឹងយកនៅប្រធានបទមួយដែលប្រិមិត្តចង់យល់ចង់ដឹងហើយប្រិមិត្តខ្ញុំជឿថាប្រិមិត្តនឹងធ្លាប់ឮរឿងនេះតាំងពីទូចមកពេលខ្លះយើងឆ្ងល់ថាវាមានន័យយ៉ាងម៉េចហើយវាមានចេតនាយ៉ាងម៉េចហើយគោលបំណងរបស់គេហ្នឹងគេនិយាយពាក្យហ្នឹងមកដើម្បីអីអញ្ចឹងកុំឲ្យខាតពេលយូរសូមប្រិមិត្តស្ដាប់នៅពិធីនិបត្តិថ្មីថ្ងៃនេះគឺខ្ញុំចង់ដកស្រង់អំពីសុភាសិតខ្មែរតាមដែលប្រិមិត្តបានដឹងសុភាសិតខ្មែរយើងមានច្រើនប្រភេទណាស់ហើយអ្នកប្រាជ្ញយើងចាប់គឺបានបង្កើតសុភាសិតហ្នឹងឡើងគឺដែលពួកគាត់បានឆ្លងកាត់នៅបបិសោជាច្រើនទើបពួកគាត់បានបង្កើតនៅសុភាសិតជាច្រើនហើយក្នុងនោះខ្ញុំសូមលើកយកសុភាសិតមួយដែលមានចំណងជើងថាឃ្លានឆ្ងាញ់ស្រឡាញ់ល្អតើពាក្យថាឃ្លានឆ្ងាញ់ស្រឡាញ់ល្អនោះមានន័យថាយ៉ាងម៉េចអញ្ចឹងសូមប្រិមិត្តតាមដានជាមួយខ្ញុំជាបន្តខាងក្រោមគឺពាក្យថាឃ្លានឆ្ងាញ់បណ្ដាលមកពីខ្សត់ជាតិអាហារនៅក្នុងខ្លួនកាលណាមនុស្សខ្វះជាតិអាហារនៅក្នុងខ្លួនសរីរាង្គទាំងមូលទាមទាររសជាតិអាហារដើម្បីចិញ្ចឹមអត្ថិភាពរាងកាយដ៏បង្កើតគម្លាតនេះឡើងកាលណាមនុស្សស្រែកឃ្លានអាហារច្រើនចំណីអ្វីក៏ដោយបើបានលេបចូលក្នុងទៅហើយសុទ្ធតែមានរសជាតិឆ្ងាញ់ទាំងអស់ដូច្នេះបើគេឃ្លានខ្លាំងឆ្ងាញ់ក៏កាន់តែខ្លាំងដែរសមដោយព្រះពុទ្ធត្រាស់ថារោគអ្វីមិនស្មើនឹងរោគឃ្លានមែនគឺត្រូវចំពោះពាក្យឃ្លាននៅពេលឧទាហរណ៍ថាយើងដើរទៅណាចូលព្រៃភ្នំអីចឹងទៅចុះកម្មសិក្សាមួយមិត្តរួមថ្នាក់អញ្ចឹងនៅពេលអញ្ចឹងយើងបែកញើសហើយហើយហត់ខ្លាំងណាស់នៅពេលយើងហត់ខ្លាំងទឹកអីក៏យើងអាចញ៉ាំចូលដែរសូម្បីតែអាចពេលខ្លះអេដមីនធ្លាប់ញ៉ាំទឹកដងដែរទឹកដងក៏ឆ្ងាញ់ដែរព្រោះយើងឃ្លានទៅហើយមានអីទៀតបោះស្រាយមកពេលសិនហើយនិយាយថាឆ្ងាញ់អើយឆ្ងាញ់និយាយថាប្រិយមិត្តក៏ធ្លាប់ជួបពីបញ្ហានេះដែរអូខេឥឡូវចូលបន្តមកទៀតពាក្យថាស្រឡាញ់ល្អពាក្យថាស្រឡាញ់នៅពេលនេះលោកសំដៅទៅលើការស្រឡាញ់រវាងភេទបានថាមនុស្សប្រុសស្រឡាញ់មនុស្សស្រីមនុស្សស្រីស្រឡាញ់មនុស្សប្រុសឬក៏ឪពុកម្ដាយស្រឡាញ់កូនកូនស្រឡាញ់ឪពុកម្ដាយគឺជាការស្រឡាញ់កាលណាមនុស្សមានតណ្ហាដុតរៀលរលឡើងហើយគេតែងតែមានអារម្មណ៍ត្រេកត្រអាក្នុងផ្លូវលោកីយ៍ពេលនេះគេមើលឃើញមនុស្សដែលមានភេទផ្ទុយចេះតែមានសម្រស់ស្រស់ស្អាតសមសួនគួរឲ្យគយគុណទាំងអស់ព្រោះភ្នែកគេស្រវាំងអស់ហើយអាយ៉ាចាំមើលថាមនុស្សដែលចាប់ពីអាយុ18ឆ្នាំឡើងទៅហ្នឹងឲ្យតែមើលឃើញស្អីដឹងតែសិតតែស្អាតហ្មងទោះមិនក៏ដោយក៏ដែរស្អាតហើយគេមើលឃើញតែម្ដងគឺស្អាតគឺល្អហ្មងហ្នឹងដូចគេតែថាភ្លើងឆេះច្បើអញ្ចឹងណាឬអំពាកមួយនេះហៅស្នេហាផ្ទះបាញ់អញ្ចឹងគឺលឿនណាស់បើឮគេសើចឬច្រៀងគេស្ដាប់ពីរោះដូចតន្ត្រីទេពត្រូវហើយតែស្អាតហើយច្រៀងណាព្រោះហើយព្រោះច្រៀងដូចកោរួយនៅដល់ព្រោះដែរចាំថាបើយើងស្រឡាញ់ឲ្យស្អីទៀតស្រឡាញ់គឺល្អទោះឧទាហរណ៍ថាយើងទៅទិញរបស់មួយហ្នឹងរបស់ស្អាតនេះស្អាតតម្លៃទៅពេលមើលតម្លៃគុណណាយើងទិញធម្មតា5 6ដងយើងមិនដឹងចេះគិតតែថ្លៃហ្នឹងឲ្យស្រឡាញ់ក៏ថ្លៃតម្លៃប៉ុណ្្នឹងវាមិនថ្លៃទេបើយើងស្រឡាញ់ឲ្យមែនហ្នឹងប្រេមណាអញ្ចឹងមកថានិយាយមកវិញមកគឺនិយមន័យគឺអ្វីដែលកំពុងត្រូវការសុទ្ធតែឆ្ងាញ់និងល្អទាំងអស់ចឹងនៃពវៀនហ្នឹងគឺបានន័យថាអញ្ចឹង
្លៀនឆ្ងាញ់ស្រឡាញ់ល្អបានជឿថាប្រិយមិត្តបើចូលចិត្តនឹងចង់បាននៅសភាអ្វីថ្មីថ្មីទៀតតកតងព័ត៌មានឬក៏បញ្ហាសុខភាពអីសូមជួយ like និង comment នៅខាងក្រោមហើយជួយ complete ជួយ subscribe ផងដើម្បីទទួលបាននៅវីដេអូបន្ថែមទៀតអូខេអរគុណបាយបាយជួបគ្នាលើក្រោយទៀត